យោងតាមការចុះផ្សាយរបស់សាព័ត៌មាននៃប្រទេសអ៊ុយក្រែននិងចារកម្មរបស់ពួកបច្ចេកទេសសាព័ត៌មានអ៊ីរ៉ង់បានហ្វ្រេសចុះផ្សាយកាលពីថ្ងៃទី21កញ្ញានេះបានថាចាប់តាំងពីរុស្ស៊ីបានប្រំបាត់ការនៃសង្គ្រាមឈ្លានពានលើប្រទេសអ៊ុយក្រែនជាប្រទេសជិតខាងដែលមានព្រំដែនគោកជាប់គ្នាល្វឹងល្វើយនេះនៅពេលនេះរុស្ស៊ីបាត់បង់អាវុធធុនធ្ងន់បីប្រភេទដែលច្រើនបំផុតចាប់តាំងពីរុស្ស៊ីក្លាយជាមហាអំណាចសព្វាវុធលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិកក្រោយពីសង្គ្រាមលោកលើកទី2របាយការណ៍របស់អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនក៏ដូចជាប្រភពចារកម្មរបស់អង់គ្លេសបានចេញផ្សាយនៃតួលេខនៃការបាត់បង់អាវុធធុនធ្ងន់៣ប្រភេទរបស់រុស្ស៊ីដែលជាអាវុធទ្រទ្រង់ទ័ពថ្មើរជើងគឺបាត់បង់យ៉ាងសម្បើមអាវុធធុនធ្ងន់គឺរ៉ូក្រូវរុស្ស៊ីបាត់បង់8,787គ្រឿងកាលពីថ្ងៃទី21កញ្ញាការប្រយុទ្ធគ្នារយៈពេល24ម៉ោងលើ24ម៉ោងនៅគ្រប់សមរភូមិទាំងអស់នៅក្នុងទឹកដីរបស់រុស្ស៊ីនិងទឹកដីនៃប្រទេសអ៊ុយក្រែនរុស្ស៊ីបាត់បង់រ៉ូក្រូវធុនធ្ងន់21គ្រឿងទៀតដែលនាំឲ្យរុស្ស៊ីបាត់បង់រ៉ូក្រូវធុនធ្ងន់កើតឡើងយ៉ាងសន្ធឹកគឺកើតឡើងដល់ទៅ8,787 គ្រឿងគឺស្មើនឹង 64%រុស្ស៊ីបាត់បង់រុពេដែក38គ្រឿងទៀតនៃការប្រយុទ្ធគ្នា24ម៉ោងចុងក្រោយនេះនាំឲ្យមហាអំណាចនេះបាត់បង់រុពេដែកហក់ឡើងដល់ទៅ17,170គ្រឿងគឺបាត់បង់ 61% ប្រព័ន្ធកម្រិតធំបាត់បង់58គ្រឿងទៀតការប្រយុទ្ធគ្នាកាលពីថ្ងៃទី21កញ្ញាដូចក្នុងរយៈពេល1ខែពេញនោះមហាអំណាចនេះត្រូវបានអ៊ុយក្រែនអានថារុស្ស៊ីបាត់បង់ប្រព័ន្ធកម្រិតធំនេះគឺហក់ឡើង18,270គ្រឿងគឺ 71% ក្រុមអ្នកសង្កេតការណ៍អ្នកជំនាញផ្នែកយោធាមើលឃើញថាបារុស៊ីបាត់បង់ដោយការចុះផ្សាយរបស់ប្រព័ន្ធចារកម្មពួកបច្ចេកទេសនៅអាវុធ3ប្រភេទធុនធ្ងន់នេះជាអាវុធទ្រទ្រង់ទ័ពថ្មើរជើងនោះគេថារុស្ស៊ីកំពុងតែចុះខ្សោយខ្លាំងក្នុងការប្រើប្រាស់មធ្យោបាយទ័ពថ្មើរជើងរបស់ខ្លួនបាទដូចនេះរុស្ស៊ីទំនើបមិនអាចវាយលុកចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនបានងាយៗដូចទីព្រោះថាការផលិតអាវុធរបស់រុស្ស៊ីបាទទោះមានសន្ទុះខ្លាំងណាស់ក៏មិនអាចទប់ទល់នឹងការបាត់បង់នៅលើសមរភូមិជារៀងរាល់ថ្ងៃដូចទីការបាត់បង់អាវុធធុនធ្ងន់3ប្រភេទនេះរត់ក្រោះរត់ពេកដែកនិងកម្រិតធំនេះគឺរុស្ស៊ីមើលទៅដូចជាមិនអាចរត់ពេលវេលាដើម្បីឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបានដូចទីដែលត្រូវហើយបានជាមហាអំណាចនេះកំពុងតែស្វាស្វែងរកការផ្តល់ជំនួយយោធាគឺសព្វាវុធ3ប្រភេទនេះពីសម្ព័ន្ធរបស់ខ្លួនជាពិសេសកំពុងតែព្យាយាមទិញកម្រិតធំដោះដូរកម្រិតធំរត់ក្រោះជាមួយនឹងក្រេកខាន់ជឿហើយសព្វាវុធមីស៊ីលគឺកំពុងតែដោះដូរជាមួយនឹងប្រទេសអ៊ីរ៉ង់ផងដែរស្របទៅនឹងការបាត់បង់អាវុធធុនធ្ងន់3ប្រភេទរបស់រុស្ស៊ីនេះវាហាក់ឡើងដល់ទៅជាង40,000គ្រឿងទៅហើយនេះវាមានន័យថារុស្ស៊ីពេលនេះកំពុងតែដឹងខ្លួនច្បាស់ណាស់ថាតើត្រូវធ្វើសង្គ្រាមពិតជាពេលដល់ណាទៀតបាទទូយ៉ាងណាទីក្រុងមូស្គូអានថាខ្លួនគេនឹងយកចេញជំនះឲ្យបានលើសង្គ្រាមនៃប្រទេសអ៊ុយក្រែនគឺនៅក្នុងឆ្នាំ2026ឥឡូវនេះមានការចុះផ្សាយថារុស្ស៊ីបាត់បង់ទ័ព
ដល់ទៅ 64,920 នាក់គិតមកដល់ថ្ងៃទី 22 កញ្ញានេះក្នុងសង្គ្រាម 941 ថ្ងៃគឺរុស្ស៊ីកំពុងតែបាត់បង់ទ័ពនៅក្នុងចំនួនទ័ពសារ៉ាប់ដែលរុស្ស៊ីអន្តរាគមន៍មូលីអ្នកនោះគឺបាត់បង់ដល់ទៅ 70% ហើយនៃធនធានកម្លាំងទ័ពរបស់ខ្លួនចំណែកឯប្រព័ន្ធរត់កែត MLRS រុស្ស៊ីបាត់បង់ 28% គឺបាត់បង់ 1,193 គ្រឿងប្រព័ន្ធមីស៊ីលរុស្ស៊ីបាត់បង់ 34% គឺ949គ្រឿងធ្លាក់យន្តហោះ369គ្រឿងគឺបាត់បង់ 25% ធ្លាក់អាកាសយានចក្រ328គ្រឿងគឺបាត់បង់ 35%បាត់បង់នាវាចម្បាំង28គ្រឿងគឺ 37% ចំពោះអាវុធប្រភេទនេះគឺរុស្ស៊ីបាត់បង់ក្នុងកម្រិតមធ្យមនៅឡើយដូចទីលើកលែងតែប្រព័ន្ធកម្រិតធំរកគ្រោះឬភាដៃគឺរុស្ស៊ីបាត់បង់ដតៃជាង 60% នោះគេថានោះហើយជាការបាត់បង់យ៉ាងធំធេងរបស់ប្រទេសមហាអំណាចមួយនេះដែលធ្វើសង្គ្រាមនៅលើទឹកដីជាប់និងព្រំដែនរបស់ខ្លួនគឺមាននឹងធ្វើឲ្យរុស្ស៊ីចុះខ្សោយកម្លាំងនិងឥទ្ធិពលទ័ពរបស់ខ្លួនអ្នកជំនាញអ្នកវិភាគបើឃើញថាបើនិយាយពីកម្លាំងទ័ពរបស់រុស្ស៊ីធនធានប្រយុទ្ធរបស់រុស្ស៊ីដែលបាត់បង់ជាប់ 70% នេះគេថាបើធៀបជាមួយនឹងសម័យសហភាពសូវៀតដែលធ្វើសង្គ្រាមនៅលើទឹកដីនៃប្រទេសអាហ្គានីស្ថានរយៈពេល11ឆ្នាំកាលពីទសវត្សរ៍1980នោះគឺខុសគ្នាដល់តែ35ប្លង់ទ័ពរបស់រុស្ស៊ីបាត់បង់នៅពេលនេះដែលហក់ឡើងដល់ទៅជាង640,000នាក់ដែលបយងតាមការចុះផ្សាយរបស់អគ្គមេបញ្ជាការដ្ឋានកងទ័ពអ៊ុយក្រែនតែបយងតាមចារិតកម្មរបស់ពួកបច្ចេកប្រទេសគឺរុស្ស៊ីបាត់បង់ទ័ពដល់តែជាង700,000នាក់បើធៀបជាមួយសម័យសាធារណរដ្ឋសង្គ្រាមលើទឹកដីនៃប្រទេសអាហ្គានីស្ថានគឺសាធារណរដ្ឋបាត់បង់ទ័ព25,000នាក់ខុសគ្នាដល់តែ35%អ្នកជំនាញនៅវិភាគនៅតែពិនិត្យមើលឃើញថាមហាអំណាចនេះកំពុងតែបង្កើនចំនួនទ័ពថានគិតនេះដែលថ្មីៗនេះប្រកាសថានឹងធ្វើកម្លាំងទ័ព180,000នាក់ទៀតដើម្បីធ្វើឲ្យទ័ពរបស់រុស្ស៊ីជាទ័ពលំដាប់ធំទី2បន្ទាប់ពីទ័ពប្រតិកម្មនោះវាមិនមែនជារឿងពិតនោះទេដែលការពិតគឺថាទីក្រុងមូស្គូកំពុងតែបាត់បង់ទ័ពយ៉ាងសម្បើមដើម្បីប្រយុទ្ធនៅលើសមរភូមិដូច្នេះទីក្រុងមូស្គូធ្វើកំណានទ័ព180,000នាក់ចុងក្រោយគិតនេះវាគ្រាន់តែបំពេញអេវីទីបរបស់ទ័ពដែលបាត់បង់តែប៉ុណ្ណោះរុស្ស៊ីធ្វើកំណានកងទ័ព5លើកមកហើយក្នុងមួយលើករុស្ស៊ីកំណត់ជ្រើសរើសឲ្យបានទាំងទ័ពបង្ខំនិងស្ម័គ្រចិត្តនោះ150,000នាក់ឡើងទៅរហូតដល់250,000នាក់ក៏មានផងដែរតែការរើសទ័ពមិនអបរងគឺរុស្ស៊ីប្រឈមមុខនឹងការប្រឆាំងរបស់យុវជនខ្លួនយុវជនជាច្រើនរបស់រុស្ស៊ីបានចាក់ចេញពីប្រទេសរាប់លានអ្នកទៅហើយបើតាមលោកជូបៃដិនដែលបានអះអាងកាលពីថ្ងៃទី12កក្កដាឆ្នាំ2024នៅឯវេទិការបស់មេរណងកំពូកំពូណាតូនៅទីក្រុងវ៉ាស៊ីនតោននោះលោកជូបៃដិនបានអានតាមរយៈរបាយការណ៍របស់ចារកម្មសហរដ្ឋអាមេរិកនោះថាគឺយុវជនរុស្ស៊ីប្រជាជនរុស្ស៊ីចាក់ចេញពីប្រទេសដោយសារតែសង្គ្រាមគឺជាង2លានអ្នកពីច្រើនយុវជនដែលមិនព្រមការអនុវត្តប្រយុទ្ធការពីរបបទីក្រុងមូស្គូឈ្លានពានអ៊ុយក្រែនយុទ្ធីអ្នកសង្កេតការណ៍ក៏មិនឃើញទៀតថាអ៊ុយក្រែនក៏បាត់បង់ទ័ពយ៉ាងច្រើនផងដែរប៉ុន្តែអ៊ុយក្រែនបាត់បង់ទ័ពប្រមាណជាង200,000អ្នកបាទទីក្រុងរុស្ស៊ីអ៊ុយក្រែនក៏ធ្វើកំណើនកងទ័ពផងដែរអ៊ុយក្រែនធ្វើកំណើនកងទ័ព
បានមកលើកហើយគឺជ្រើសរើសតបបាន15000នាក់ហើយចំក្រោយនេះកំពុងតែធ្វើកំណត់កំទ័ព15000នាក់ទៀតភិកច្រើនឬយុវជនស្ម័គ្រចិត្តចែកពីជនភៀសខ្លួនរបស់ប្រជាជនអ៊ុយក្រែននៅលើទឹកដីនៃប្រទេសប៉ូឡូញអ្នកសង្កេតការណ៍នៅវិភាគមើលឃើញថាប្រទេសទីនេះមិនអាចរកទីបញ្ចប់បានទេគឺគ្មានអ្នកឈ្នះគ្មានអ្នកចាញ់នោះទេគឺប្រទេសអ៊ុយក្រែននិងរុស្ស៊ីនឹងប្រយុទ្ធគ្នាក្របដល់ធុញទ្រាន់រៀងខ្លួនហើយក៏បិទបញ្ចប់សិនគ្រាម